សរសៃបងប្អូនអរគ្នាមកកូនឆ្កែនេះគាត់ព្រុសព្រួធ្វើឌីអស់ចាអញ្ចឹងណាបងបងដល់ពេលខ្លានោះមកមួយទៀតមកមានអីក្រាបលូនបរោយគេសើចគ្រប់គ្នា ហើយនេះបងនេះគាត់ដាច់ចិត្តមែនតើគាត់ទុកឆ្កែនឹងចោលនៅកន្លែងហ្នឹងអញ្ចឹងណាបងបងហើយភ្លៀងផងអីផងព្យុះផងហើយមានទឹកសាចមកទៀតហើយមើលទៅគួរអាណិតមែនតើហើយមើលទៅឆ្កែគាត់គាត់ដូចវាថាគាត់ចាំម្ចាស់អញ្ចឹងណាបងបងហើយក៏មានអឺបរមម្នាក់ចូលមកហើយគាត់គាត់ចេះណាគាត់ឈរគាត់ឈរឲ្យគេជួយឲ្យតានឹងក៏បានយកយកកូនឆ្កែនឹងទៅអញ្ចឹងណាបងបងគាត់យកទៅគាត់ស្រឡាញ់ឆ្កែអញ្ចឹងគាត់ឃើញហើយគាត់អាណិតគាត់ក៏យកទៅហើយគាត់ជូតគាត់សម្អាតឡើងស្អាតនិយាយនោះគាត់ចូលចិត្តឆ្កែអញ្ចឹងណាបងហើយគាត់យកសម្អាតយកឲ្យចំណីឲ្យអីញ៉ាំអញ្ចឹងទៅហើយគាត់ជានោះគាត់ស្រឡាញ់ឆ្កែខ្លាំងមែនតែនពិតជាកូនណាសម្រាប់យើងហើយខ្លានេះវិញកូននេះដើរឆ្វេងគាត់ទៅឆ្វេងដើរស្ដាំគាត់មកស្ដាំដល់ពេលហ្នឹងអូនហ្នឹងគាត់គាត់ងាកឲ្យគាត់មានអារម្មណ៍ថាគាត់ភ័យគាត់ភ័យខ្លាចតែខ្លាមកហើយខ្លានោះគឺឆ្ងល់មែនទែនឆ្ងល់ថានារីម្នាក់នេះរៀងលឿនណាក៏ពិតកូននេះពាក់ស្បែកជើងស្គីណាបងបង។